ក៏មិនសល់លុយទៅណារួចបើគិតតា អូនឯងនៅតែអីទៀតធ្វើខ្លួនមកកញ្ញាំអីបងឃ្លានណា គិតតែពីព្រោះខ្ញុំញ៉ាំអីក្រៅរងថ្ងៃបាត់ដឹងអីនោះថៃខំបរៀនខ្ញុំចេះធ្វើម្ហូប បាច់ធ្វើឯអូនបងបារម្ភខ្លាចឆេះទាំង យើទឹកមុខមើលងាយសមត្ថភាពតានេះនេះខ្ញុំនឹងបញ្ចេញសមត្ថភាពឲ្យមើលថ្ងៃនេះហាមិនចេញទៅក្រៅទេខ្ញុំនឹងធ្វើមីហិលឲ្យយើងញ៉ាំកម្រិត premium high quality ដូចតែញ៉ាំនៅហាងចឹងហើយជាដំបូងខ្ញុំត្រូវការលុយជាមុនសិនដល់ឲ្យទិញពេកអញ្ចឹងតែទិញ topping ឲ្យខ្ញុំខ្លួនឯងហ្មងហន់ដើមផ្សារដែរឲ្យកាន់តែដូចរសជាតិមីហិលនៅហាងយើងមានជាមួយផ្សិតម្ជុលរ៉ូកូលីប្រហិតអីតិចតួចមកគាត់ចំណូលសាច់អីអាច add សាច់ add គ្រឿងសមុទ្រអីចឹងតាមីហិល7កម្រិតប៉ុណ្ណឹងដែរសុំទៅដូរឈុតឆុងមីឲ្យហិលមួយសិននេះណែ Corino Spicy Hot Pot បាច់អស់លុយទៅញ៉ាំដល់ហាងទេធ្វើតែញ៉ាំខ្លួនឯងនៅផ្ទះក៏បានរសជាតិដូចនៅហាងដែរតែអ្នកទាំងអស់គ្នាឆុងជាមួយនឹងមី Corino អ្នកទាំងអស់គ្នាកម្រិតទឹកដាក់450មីលីលីត្រមកមកមកឆុងមីឆ្ងាញ់មកហើយមី Corino នេះហាមានតាំងកញ្ចប់មានតាំងកំប៉ុងកំប៉ុងនេះស្រួលដាក់តាមខ្លួនទៅ trip មកមកកញ្ចប់នេះយើងឆុងញ៉ាំនៅផ្ទះខ្លួនឯងមកពេលទឹកពុះគ្រប់100អង្សាហើយហែកមីមកសៃមីគេស្វិតល្អណាស់ញ៉ាំជក់មាត់មកគ្រឿងគេគឺមាន3កញ្ចប់គ្នាដាក់វាបដិញតាមតែខ្ញុំរៀបវាហ្នឹងមកទី1ហ្នឹងគឺគ្រឿងរបស់មីអស់មកអស់មកកុំសំចៃដែរទី2នេះមានជីមានបកាទុយទុយតែពីកញ្ចប់ហ្នឹងមកគឺថាផ្អើលមកផ្ទះរបៀបថាវាឈ្ងុយវាឈ្ងប់សាហាវហ្មងណា reaction ពិតពិត 哎呦我的妈！ បើកញ្ចប់ក្រហមកូនបើគេនេះវិញណាគឺជាកញ្ចប់កំណត់រសជាតិហឹរយើងហៅថាមីហឹរ7យ៉ាងចូលចិត្តហឹរដូចខ្ញុំអីដាក់មកកញ្ចប់ទាំងអស់អាហ្នឹងគឺកម្រិត7អស់នេះហឹរល្មមល្មមទេយើងដាក់បន្តិចបន្តួចតាមហ្នឹងទៅហើយយើង add topping យើងដូចជា broccoli ផ្សិតម្ជុលណាគេចូលចិត្តអីយើងដាក់ហ្នឹងទៅអូអានេះឆ្ងាញ់ណាស់នេះគេចេះផ្សិតម្ជុលសុទ្ធយើងដាក់ផ្សិតម្ជុលសុទ្ធមិនបាច់ហត់វាឲ្យពុះគ្រប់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 ប៉ុណ្ណេះឆ្អិនគឺបានញ៉ាំហើយមើលសម្រស់គេមើលដូចនៅក្នុងហាងហ៎ហីក៏មើលងាយស្នាដៃកូនបើសរសៃមីគេនេះញ៉ាំឲ្យជក់មាត់សាហាវវាស្វិតវាទន់ល្អហ្មងចូលជាតិគ្នាសាហាវខ្ញុំមិនបានកុហកទេថ្ងៃមុនខ្ញុំលបទៅមើលឃើញអ៊ីខុំគាត់ដាក់ topping ដាក់អីច្រើនអញ្ចឹងទៅឆ្ងាញ់ខ្ញុំធ្វើតាមឥឡូវបានទុកអួតហៀវចាប់អារម្មណ៍ហ៎មីគេរួចហើយណា ជុំឈ្ងុយហ៎អូន មិនដែរមើលងាយទឹកដៃកូនពៅទៀតអត់លេងសើចលុំលុំយកលុយឯងឥឡូវភ្លក់មើលឲ្យប្រាប់រសជាតិវិញផង ជុំទឹកដៃលើរីកចម្រើនម៉េះអត់ expect ថាអូនឯងឆុងឆ្ងាញ់បានប៉ុណ្្នឹងហ្មងណា ហើយតែឆ្ងាញ់ខ្លាំងចឹងហើយតែក្នុងនឹងគេដាក់ក្តីស្រឡាញ់ច្រើនមួយនឹងសមត្ថភាពចំអិនម្ហូបរបស់គេយល់អត់ហើយញ៉ាំធម្មតាកុំចង់លើកចានលើកអីញ៉ាំយ៉ាងយ៉ាងនឹងមើលសាក់ឲ្យហៀងរ៉ាត់មើលពី1ដល់10ប៉ាគួរតែបានប្រមាណបន្ទុ ពី1ដល់10ហ៎មានលើស10អត់តែបើមានត្រឹម10បងឲ្យ10ព្រោះវាឆ្ងាញ់ខ្លាំង ប្រាប់ថាអត់ឆ្ងាញ់ក៏អត់ជឿដែរព្រោះមានម្នាក់កាន់ចានសនឹងបាត់ដដើមគេហើយ មែនតើអូនបងញ៉ាំមិនទាន់ឆ្អែតផង សម្រាប់កូរ៉េណូមកកញ្ចប់គឺញ៉ាំម្នាក់គឺឆ្អែតមកដល់ពេលមានអ្នកដដើមអញ្ចឹងរៀងពិបាកដែរអ្នកដែលគាត់ចូលចិត្តញ៉ាំក្តៅក្តៅហើយហើយនិយាយទៀតកាន់តែអែមទៀតឲ្យមើលតែផ្សែងប៉ុន្តែខ្ញុំប្រាប់រឿងសម្បត្តិមួយចង់និយាយឲ្យស៊ីមកខ្ញុំគ្មានចេះធ្វើម្ហូបស្អីដដែលណាថារសជាតិឆ្ងាញ់ហ្នឹងគឺបានមកពីមីកូរ៉េណូហ្នឹងស្រាប់ស្រាប់ហើយគេដាក់គ្រឿងមកគឺល្មមម៉ាច់មកហើយសម្រាប់អ្នកដែលគាត់ចង់បានរសជាតិឆ្ងាញ់ដូចមីហិលនៅហាងប៉ុន្តែខ្ជិលចេញក្រៅអញ្ចឹងណាគួរតែជ្រើសរើសយកជាមួយនឹងមីកូរ៉េណូ spicy hot pot របស់យើងទៅអាចទិញទុកនៅផ្ទះបានទាំងកញ្ចប់ទាំងកំប៉ុងហើយបំរាមខ្ញុំណាគឺគួរណាតែឆុងឲ្យគ្រប់ចំនួនមនុស្សដើម្បីកុំឲ្យមានការប្រើប្រាស់អំពើហិង្សាដាក់គ្នាតែថាបើផុសស្មើនឹងអត់ប្រកាន់ណាឃើញវីដេអូនេះនៅម៉ោងប៉ុន្មានរត់តែឆុងញ៉ាំមក។